ជនសង្ស័យខាងលើកំពុងសម្រាប់ជាបាននៅក្នុងមន្ទីរពេទ្យនិងបន្តនីតិវិធីទៅតាមផ្លូវច្បាប់នៅពេលក្រោយពីនាងខ្ញុំសំអូតដឹកតាមញូស